ប្រកាសចាំអធិការស្ដីទីវត្តចំនួន3នៅក្នុងស្រុកបរិបោខេត្តកំពង់ឆ្នាំងនៅក្នុងវត្តព្រះជ័យឥន្ទ្រាហៅវត្តបន្ទីធ្លោនៅក្នុងស្រុកបរិបោកាលពីប្រតិ日ទី1វិច្ឆិកា2014មានរៀបចំពិធីប្រកាសចៅអធិការស្ដីទីចំនួន3អង្គនៅក្នុងវត្តចំនួន3ក្រោមព្រះធិបតីភិបព្រះមេគុណខេត្តព្រះនាមសក្ឋានដោយមានការនិមន្តនិងអញ្ជើញចូលរួមពីប្រជាគុណស្រុកអភិបាលរងស្រុកព្រមទាំង ប្រជាប្រដ្ឋជាច្រើនរូបទៀតលោកឋានសរមអភិបាលរងស្រុកបរិបោបានមានប្រសាសន៍ថាតាមពិតចា៎អធិការស្ដីទីដែលត្រូវប្រកាសនៅពេលនេះគឺជាចៅអធិការរួចទៅហើយឲ្យក្រាន់តែមិនទាន់បានប្រកាសទទួលស្គាល់ដោយបានត្រឹមត្រូវតាមលក្ខណៈច្បាប់ទាំងក្នុងពុតិចៈនិងអនាចៈប្រជាប្រដ្ឋចំណុចជើងវត្តទាំង៣តែងតែហៅចៅអធិការចៅអធិការវត្តរួចទៅហើយតែថ្ងៃនេះយើងប្រកាសជាផ្លូវការនៅក្នុងនោះមានមួយព្រះវិខខលៃសៀង ហ៊ុនជាចាតិការនៅវត្តបន្តេលធ្លក់នេះទី2ព្រះ වි ខខហែនទ ्रू ជាចៅអធិការវត្តស្រះកែក្នុងខុមេលុំនិងទី3ព្រះ වි ខខឡងធីជាចៅអធិការវត្តក្រោលជីក្នុងខុមប៉ប៉ែលកោះសន្តិភាពសម្រាប់ក្រុមស្រុតកណៈ